លោកនេះជាទីគោរពរាប់អាននៅក្នុងរយៈពេល6ខែឆ្នាំ2024នេះព័ត៌មានคล้ายๆបានកើតឡើងគួរឲ្យកត់សម្គាល់នៅលើបណ្ដាញសង្គមនានាការកើតឡើងនេះគឺជាក្តីព្រួយបារម្ភមួយរបស់ក្រសួងស្ថាប័នពាក់ព័ន្ធដែលត្រូវមានវិធីនៃការបង្ការនិងទប់ស្កាត់ដើម្បីកុំឲ្យឥទ្ធិពលនៃព័ត៌មានคล้ายๆនេះប៉ះពាល់ទៅដល់សន្តិភាពសង្គមក៏ដូចជាស្ថិរភាពនៅក្នុងសង្គមផងដែរតើហេតុអ្វីបានជាព័ត៌មានคล้ายๆនៅតែកើតឡើងតើក្រោយរកឃើញក្រសួងព័ត៌មានមានវិធីនៃការយ៉ាងដូចម្តេចនៅថ្ងៃនេះខ្ញុំបាទនឹងជួបជាមួយនឹងអាយដាមទៀបអាសនារិទ្ធដែលជាអ្នកណែនាំពាក្យរបស់ក្រសួងព័ត៌មានដើម្បីដឹងរឿងនេះឲ្យកាន់តែច្បាស់បាទជម្រាបសួរអាយដាមទៀបអាសនារិទ្ធបាទជម្រាបសួរបាទអរគុណជាថ្មីដែលបានជួយចូលរួមនៅក្នុងកម្មវិធីរបស់យើងនៅពេលនេះអាយដាមខ្ញុំទទួលបានព័ត៌មានថានៅក្នុងរយៈពេល6ខែឆ្នាំ2024នេះព័ត៌មានคล้ายๆមានការកើនឡើងអាយដាមអាចលម្អិតតួលេខបានទេតើមានការកើនឡើងចំនួនប្រមាណដែរបាទហើយគិតជាភាគរយប្រមាណដែរបាទសូមបាទសូមអរគុណនៅក្នុងការតាមដាននិងកត់ត្រាព័ត៌មានคล้ายๆដោយក្រសួងព័ត៌មាននេះគឺនៅក្នុងឆ្នាំ2023យើងបានកត់ត្រាទុកព័ត៌មានคล้ายๆចំនួនជាង3000ករណីឯណោះបាទជាង3000ករណីគឺច្រើនបាទមួយឆ្នាំ3000ករណីហើយនេះយើងអត់ទាន់រាប់បញ្ចូលលទ្ធផលនៃការកត់ត្រាតាមដានពីក្រសួងស្ថាប័នដទៃទៀតទេបាទតែក្រសួងព័ត៌មានមួយទេហើយនៅក្នុងឆមាសទី1ឆ្នាំ2024យើងនេះគឺមានការកត់ត្រាទុកនៅចំនួនព័ត៌មានคล้ายๆ1700ករណី1700បាទហើយអានេះគឺវាជាការកើនឡើងចំនួន 12% បើធៀបទៅនឹងរយៈពេលដូចគ្នានៅក្នុងឆ្នាំ2023បាទមានន័យថាការប្រើប្រាស់បណ្ដាញទំនាក់ទំនងសង្គមកើនឡើងហើយភាគច្រើនព័ត៌មានคล้ายๆគឺចេញពីហ្នឹងហើយបាទអាយដាមខ្ញុំចង់ត្រឡប់ការបញ្ជាក់បន្តិចតើបណ្ដាញសង្គមដែលយើងដឹងនៅក្នុងសង្គមខ្មែរយើងមានបណ្ដាញសង្គមច្រើនដែរដូចជា Facebook TikTok ឬក៏ Instagram ឬក៏ YouTube ជាដើមតើការរកឃើញចំនួនព័ត៌មានคล้ายๆនេះបណ្ដាញសង្គមមួយណាច្រើននេះគេបាទបណ្ដាញសង្គមដែលយើងមានការប្រើប្រាស់ច្រើនជាងគេគឺ Facebook នេះហើយពីព្រោះចាប់តាំងពីពេលដែលប្រទេសកម្ពុជាយើងនៅក្នុងរបបនៃយុគសម័យ Digital គេហៅថាបរិវត្តកម្ម Digital នោះណាបាទគឺយើងចាប់ផ្ដើមប្រើប្រាស់នេះគឺ Facebook ហ្នឹងគឺជាទម្រង់មួយដែលនាំមកគេបាទដែលនាំមកគេហើយមានចំនួនអ្នកប្រើប្រាស់ហ្នឹងជិត13លានណាបាទបាទក្នុងstate ដែលទទួលបានក្នុងឆ្នាំ2023ហើយការផ្សព្វផ្សាយព័ត៌មានគឺមានន័យថាមានភាពខ្លាំងក្លាបាទសកម្មហើយហ្នឹងគឺជាការរួមចំណែកក្នុងការបង្កើនការទទួលព័ត៌មានរបស់ប្រជាពលរដ្ឋយើងទូទាំងប្រទេសបាទទូទាំងប្រទេសហើយបន្ទាប់មកគឺបណ្ដាញសង្គមផ្សេងទៀតក៏មានប្រជាប្រិយភាពដែរគឺដូចជា Messenger ហ្នឹងមានទៅដល់12លានបាទកែអ្នកនេះហើយ Telegram នោះ10លានហើយ TikTok នោះក៏មានដែរបាទជិត7លានបាទអញ្ចឹងទាំងអស់នេះគឺកំពុងតែរួមចំណែកបាទក្នុងការផ្ដល់ព័ត៌មានការផ្សាយក៏ប៉ុន្តែក៏មួយជ្រុងទៀតនោះក៏បានរួមចំណែកដែរក៏ដោយមិនដឹងខ្លួនពេលខ្លះបាទគឺធ្វើឲ្យសង្គមមានភាពវឹកវរបង្កចលាចលដោយសារតែជាការផ្សាយនិងការចែករំលែកនៅព័ត៌មានคล้ายๆហើយព័ត៌មានคล้ายๆខ្ញុំសូមបញ្ជាក់ដែរគឺត្រូវតែបន្សាបដោយព័ត៌មានពិតហើយព័ត៌មានពិតទី1គឺយើងអាចពិនិត្យមើលថាតើការផ្សាយពីបណ្ដាញប្រព័ន្ធផ្សព្វផ្សាយផ្លូវការ
បាទនៅក្នុងប្រព័ន្ធផ្សព្វផ្សាយរបស់រដ្ឋឬក៏ឯកជនតែតើគេមានផ្សាយព័ត៌មាននឹងអត់មុននឹងជឿទៅលើការផ្សាយចេញពីបណ្ដាញទំនាក់ទំនងសង្គមហ្នឹងបាទអញ្ចឹងយើងផ្ទៀងផ្ទាត់ប៉ុណ្ណឹងទៅបាទអរគុណអញ្ចឹងខ្ញុំសរុបមកវិញមានន័យថា Facebook ជាបណ្ដាញសង្គមដែលរកឃើញនៅព័ត៌មានខ្លះៗច្រើននេះគេមែនទេបាទបាទអរគុណបាទអរគុណអ្នកដំបន្តសំណួរមួយទៀតតាមខ្ញុំដឹងដោយសារខ្ញុំចាប់ផ្ដើមធ្វើព័ត៌មាននៅក្នុងឆ្នាំ2012-13ហ្នឹងព័ត៌មានខ្លះៗចាប់ផ្ដើមផ្ទុះឡើងនៅពេលនោះតែម្ដងដោយសារបណ្ដាញសង្គមរបស់យើងក៏ចាប់ផ្ដើមមានការប្រើប្រាស់ច្រើននៅពេលនោះប៉ុន្តែឥឡូវនេះចូលជាង10ឆ្នាំហើយហេតុអីបានជាព័ត៌មានខ្លះៗនៅតែមានការកើនឡើងទៀតសម្រាប់ឯកឧត្តមយល់ឃើញថាតើមូលហេតុអីបានជាព័ត៌មានខ្លះៗនៅតែមានការកើនឡើងទៀតបាទសូមជួយព័ត៌មានខ្លះៗនេះតាមពិតទៅមាននៅជាមួយនឹងសង្គមយើងតាំងពីមិនទាន់មានការរីកចម្រើនបច្ចេកវិទ្យាម្ល៉េះបាទគ្រាន់តែពេលនោះការសាយភាយវានៅមានកម្រិតទាបដោយសារនៅពេលដែលយើងត្រូវការផ្ដល់ព័ត៌មានឲ្យគ្នាគឺយើងទីមួយគឺយើងត្រូវតែអានកាសែតយើងចំណាយពេលជិះម៉ូតូពីផ្ទះទៅទិញកាសែតនៅកន្លែងលក់បើមិនអញ្ចឹងទេយើងមានទូរទស្សន៍យើងមើលទៅចំណាយពេលអង្គុយមើលបាទបាទតែសប្ដងថ្ងៃនេះការសាយភាយនឹងវាមានកម្រិតខ្ពស់ដោយសារអីដោយសារតែមធ្យោបាយនឹងវាមានច្រើនមានភាពសម្បូរបែបបាទហើយមធ្យោបាយសម្បូរបែបនេះខ្ញុំសំដៅទៅលើប្រព័ន្ធផ្សព្វផ្សាយទំនើបដែលជាព័ត៌មានបែប Digital នឹងឯងបាទហើយយើងដឹងហើយខ្ញុំមានតែទូរស័ព្ទមួយទេប៉ុន្តែអ្នកខ្លះគឺគាត់មានទូរស័ព្ទដល់ទៅ2ឬក៏3ដោយសារអាជីវកម្មរបស់គាត់ដោយសារការងាររបស់គាត់គឺតម្រូវក៏ប៉ុន្តែមានន័យថាបើសិនជាគាត់មានទូរស័ព្ទច្រើនក៏គាត់អាចមានលទ្ធភាពច្រើនមធ្យោបាយច្រើនក្នុងការទទួលព័ត៌មាននិងផ្សាយព័ត៌មានផងដែរបាទព្រោះគាត់ចូលជាអ្នកព្រោះថាអ្នកដែលទទួលព័ត៌មានម្នាក់ក៏ជាអ្នកចែករំលែកព័ត៌មានទៅវិញម្នាក់ដែរអញ្ចឹងវាគុណណាស់បាទអញ្ចឹងបច្ចុប្បន្នការកើនឡើងនៃព័ត៌មានคล้ายๆបច្ចុប្បន្ននេះគឺវាដើរស្របទៅនឹងការវិវត្តរបស់សង្គមយើងពីសម័យមុនរហូតមកដល់ឥឡូវនេះវារយៈពេលអាចថា15ឆ្នាំចុងក្រោយគឺវាឡើងយ៉ាងគំហុកបាទឡើងយ៉ាងគំហុកហើយចំនួនករណីចំនួនការប្រើប្រាស់នេះកើនឡើងហើយសេរីភាពក្នុងការប្រើប្រាស់អ៊ីនធឺណិតនេះគឺបើកទូលាយបាទនេះរដ្ឋាភិបាលបានផ្ដល់នៅលទ្ធភាពគ្រប់សពបែបយ៉ាងជួយប្រជាពលរដ្ឋអរគុណអ៊ីដាមអ៊ីដាមបានបញ្ជាក់ឲ្យថាការកើនឡើងនៃព័ត៌មានคล้ายๆនេះគឺចំនួន 12% បើប្រៀបធៀបនឹងឆ្នាំ2023អ៊ីដាមបន្ទាប់ពីយើងរកឃើញនៅព័ត៌មានคล้ายๆនេះហើយតើយើងបានមានចំណាត់ការបែបណាដែរទៅកាន់ក្រសួងស្ថាប័នសម័យក៏ដូចជាទៅកាន់អ្នកដែលបង្ហោះព័ត៌មានคล้ายๆនេះបាទនៅក្នុងក្របខ័ណ្ឌការងារតាមដាននឹងប្រចាំព័ត៌មានคล้ายๆនេះគឺក្រសួងព័ត៌មានយើងមានបង្កើតគណៈកម្មការប្រចាំព័ត៌មានคล้ายๆដែលមានអនុរដ្ឋមន្ត្រីលោកជាប្រធានហើយកិច្ចការនេះគឺយើងបានអនុវត្តការងារជាហោះហែចាប់តាំងពីការចាប់ផ្ដើមអាណត្តិទី7នេះមកហើយការតាមដានព័ត៌មានគឺធ្វើឡើងជាប្រចាំយើងកត់ត្រាទុកករណីព័ត៌មានคล้ายๆហើយក្រសួងព័ត៌មានបានធ្វើការជាមួយនឹងក្រសួងស្ថាប័នទាំងអស់បាទនៅក្នុងការទីមួយតាមដានចែករំលែកផ្ដល់ព័ត៌មានឲ្យតាមក្រសួងស្ថាប័នផងដែរដើម្បីឲ្យបានដឹងក៏ដូចជាក្នុងការសហការបាទចាត់ជាវិធានការក្នុងការប្រឆាំងព័ត៌មានคล้ายๆនោះតាមរយៈការបន្សាបព័ត៌មាន
បាទដោយការចេញសេចក្តីប្រកាសព័ត៌មានសេចក្តីបំភ្លឺពន្យល់ជាហោហែហើយក្នុងក្របខ័ណ្ឌនៃប្រកាសអន្តរក្រសួងដែលបានផ្ដល់សិទ្ធិទូរនទីនិងកាតព្វកិច្ចសម្រាប់ការអនុវត្តរវាងក្រសួងព័ត៌មានក្រសួងប្រៃសណីនិងក្រសួងមហាផ្ទៃគឺយើងបានអនុវត្តយន្តការនេះយ៉ាងជាប់លាប់ហើយយន្តការអន្តរក្រសួងនេះគឺយើងពិនិត្យមើលទៅលើករណីព័ត៌មានខ្លាំងខ្លាំងគ្រប់ប្រភេទទាំងអស់បាទមានច្រើនប៉ុន្តែទៅតាមករណីនីមួយៗបាទក្នុងបាទនៅក្នុងការទទួលបាននៅព័ត៌មានហើយយើងពិនិត្យមើលប្រភេទព័ត៌មានខ្លាំងខ្លាយដែលវាអាចយើងដោះស្រាយនៅក្នុងកម្រិតនៅក្នុងប្រទេសរបស់យើងគឺយើងទីមួយយើងសុំឲ្យម្ចាស់គណនីឬក៏អ្នកដែលផ្សាយព័ត៌មានហ្នឹងគាត់សុំចូលខ្លួនមកដើម្បីយើងបញ្យល់គាត់បាទយើងបញ្យល់គាត់មានន័យថាយើងរកឃើញនៅភាពមិនប្រក្រតីក្នុងការផ្សាយព័ត៌មានលើមេតិកាដែលគាត់បានដាក់ហ្នឹងវាប៉ះពាល់នេះហើយយើងបញ្យល់ជូនគាត់ឲ្យគាត់បានយល់ដូច្នេះគឺទីមួយគឺការបញ្យល់និងការអប់រំនឹងឯងហើយសុំឲ្យគាត់ទទួលស្គាល់នៅកំហុសក្នុងការផ្សព្វផ្សាយដែលគាត់បានបញ្ចេញហ្នឹងហើយគាត់ធ្វើការកែតម្រូវហើយការកែតម្រូវហ្នឹងគាត់ត្រូវតែផ្សាយទៅវិញដែរដើម្បីឲ្យប្រជាពលរដ្ឋបានដឹងវិញថាព័ត៌មានដែលផ្សាយកាលពីថ្ងៃមុនឬក៏មួយថ្ងៃមុននោះគឺជាព័ត៌មានដែលវាមិនត្រឹមត្រូវទេវាខុសទៅលើទស្សនវិជ្ជាអីអញ្ចឹងគាត់ត្រូវផ្សាយទៅវិញហ្នឹងគាត់ត្រូវបញ្ជាក់អាកន្លែងហ្នឹងឲ្យច្បាស់ច្បាស់ដើម្បីប្រជាពលរដ្ឋអស់មន្ទិលសង្ស័យហើយត្រឡប់មកសភាពនឹងណវិញតែចិត្តគាត់អត់នឹងណគាត់ធ្វើការងារប្រកបរបរទទួលទានអីក៏មិនបានណាព្រោះឡើយតែឈឺក្បាលពលព័ត៌មានណោះបាទហើយបើសិនជាក្នុងករណីធ្ងន់ធ្ងរចាំបាច់គឺយន្តការអន្តរក្រសួងត្រូវតែសុំឲ្យម្ចាស់គណនីនោះគឺទម្លាក់ឬក៏លុបចោលនៅមេតិកានោះតែម្ដងបាទលុបចោលតែម្ដងមិនត្រឹមកែគឺលុបចោលតែម្ដងបាទកុំឲ្យវាមានផលវិបាកបង្កថែមទៀតពីព្រោះរឿងមួយដែលមានកំពុងនៅតិចយើងត្រូវគ្រប់គ្រងដើម្បីកុំឲ្យវារីសាយភាយនៅបញ្ហាហ្នឹងទៅដល់ធំធេងបាទហើយមួយទៀតនេះគឺនីតិវិធីក្នុងការអនុវត្តគឺនៅក្នុងករណីដែលគាត់បំពានរឿងដដែលៗយើងកែគាត់ម្ដងជា2ដងជា3ដងបើគាត់ធ្លាប់មានករណីហ្នឹងហើយគាត់នៅតែរឿងហ្នឹងទៀតវត្តមកធ្វើដដែលទៀតបាទកំហុសដដែលហ្នឹងអញ្ចឹងគឺយើងសុំការឯកភាពណាជាមួយនឹងនេះគឺយើងលុបកណៈនេះចោលតែម្ដងហើយនៅក្នុងការរៀបចំនេះគឺយើងធ្វើទៅតាមក្របខ័ណ្ឌនៃច្បាប់ដែលបានកំណត់ឲ្យការអនុវត្តយន្តការអន្តរក្រសួងនេះតែប៉ុណ្ណោះហើយប្រសិនបើជាករណីដែលនៅក្រៅប្រទេសវិញនៅក្រៅប្រទេសវិញយើងអាចតាក់ទងបានបើសិនជាសុភ័ក្រជាម្ចាស់ករណីខ្ញុំស្រួលខ្ញុំតាក់ទងសុភ័ក្របានប៉ុន្តែបើករណីនេះនោះម្ចាស់ករណីនេះនៅក្រៅប្រទេសនេះតាមបាច់យើងត្រូវសហការជាមួយនឹងក្រុមហ៊ុនដែលផ្ដល់សេវាកម្មបណ្ដាញអ្នកនងសង្គមនឹងឯងឧទាហរណ៍ថាម្ចាស់ក្រុមហ៊ុន Facebook អញ្ចឹងបាទអញ្ចឹងយើងតាក់ទងក្រុមហ៊ុន Facebook យើងតាក់ទងក្រុមហ៊ុន TikTok យើងតាក់ទងក្រុមហ៊ុនផ្សេងទៀតដែលជាក្រុមហ៊ុនដែលផ្ដល់សេវាកម្មប្រើប្រាស់បណ្ដាញអ្នកនងសង្គមនោះដើម្បីសហការជាមួយគាត់ក្នុងការប្លុកឬក៏ទម្លាក់នៅមេតិកាណាមួយដែលវាប៉ះពាល់មកដល់កិត្តិយសស្ដីថ្លៃថ្នូរ
ស្ដាប់ការថែរក្សាស្ដាប់ធ្នាប់សន្តិសុខសង្គមកម្ពុជាយើងអរគុណចាស់អាយដមយើងបានជជែកគ្នាច្រើនអំពីប្រមានខ្លះៗនេះប៉ុន្តែជាចុងក្រោយអាយដមមានសារឬក៏មានការផ្ដល់នៅការណែនាំទៅដល់បងប្អូនជីវិតរដ្ឋយើងយ៉ាងម៉េចដែរមុននឹងគាត់ចែកចាយឬក៏បង្ហោះនៅព័ត៌មានណាមួយគួរតែពិនិត្យមើលយ៉ាងម៉េចដែរនៅព័ត៌មានពិតឬក៏ព័ត៌មានខ្លះៗនេះបាទបាទក្រង់នេះគឺជាចំណុចល្អណាស់ខ្ញុំសូមជម្រាបថាប្រជាពលរដ្ឋដែលអាចចូលរួមនៅក្នុងការសកម្មភាពសង្គមសកម្មភាពនៃការអភិវឌ្ឍប្រទេសគឺត្រូវតែជាពលរដ្ឋដែលឆ្លាតពលរដ្ឋដែលឆ្លាតខ្ញុំចង់សម្ដៅថានៅពេលដែលទទួលបានព័ត៌មានមួយទោះជាប្រភពណាក៏ដោយយើងចាំបាច់ត្រូវតែផ្ទៀងផ្ទាត់ត្រូវតែពិនិត្យមើលវាសិនឲ្យបានច្បាស់លាស់ហើយតើព័ត៌មាននោះគឺជាព័ត៌មានដែលមានប្រភពច្បាស់លាស់ដែរឬទេព័ត៌មាននោះគឺជាព័ត៌មានដែលបានផ្ដល់ទិដ្ឋភាពព័ត៌មានឲ្យយើងថាតើព័ត៌មាននោះអំពីអ្វីបាទអំពីអ្នកណាវាកើតឡើងនៅឯណាពេលណាហើយតើវាកើតឡើងយ៉ាងដូចម្ដេចជាទូទៅព័ត៌មានខ្លះៗមិនអាចឆ្លើយទៅនឹងសំណួរទាំងនេះទេបាទហើយសំណួរដែលយើងចោទសួរថាតើចុះធ្វើម៉េចទៅដឹងថាព័ត៌មាននឹងព័ត៌មានប៉ុណ្ណោះយើងត្រូវប្រកាសចិត្តថានៅពេលដែលយើងទទួលបានព័ត៌មានយើងកុំទាន់ជឿទាំងអស់ពេកហើយនៅក្នុងសម័យបច្ចុប្បន្នដែលជាសម័យ Digital នេះការចែករំលែកព័ត៌មានគឺលឿនហើយចែកលឿននេះលឿនល្អវាជួយដល់សង្គមសង្គមគ្រួសារសង្គមជាតិរឿងអាក្រក់វានឹងទៅបំផ្លាញការអភិវឌ្ឍការរីកចម្រើនទាំងគ្រួសារខ្លួនយើងនិងសង្គមទាំងមូលបាទអញ្ចឹងនៅពេលដែលយើងទទួលបានព័ត៌មានមួយដើម្បីច្បាស់ថាព័ត៌មាននោះព័ត៌មានជាព័ត៌មានពិតយើងត្រូវផ្ទៀងផ្ទាត់ជាមួយនឹងប្រភពផ្លូវការហើយប្រភពផ្លូវការយើងអាចទៅមើលទូរទស្សន៍ឬក៏ចូលទៅក្នុងបណ្ដាញទំនាក់ទំនងសង្គមដែលជាប្រភពផ្លូវការរបស់ប្រព័ន្ធផ្សព្វផ្សាយដូចជាទូរទស្សន៍អប្សរាឬក៏សារព័ត៌មានអាកាពេបាទវិទ្យុជាតិឬក៏ទូទស្សន៍ជាតិតតកឬក៏ប្រព័ន្ធផ្សព្វផ្សាយឯកជនផ្សេងទៀតដែលមានការផ្សព្វផ្សាយរបស់ខ្លួនការចែកទៅតាមប្រព័ន្ធផ្សព្វផ្សាយទំនើបនៅក្នុងប្រព័ន្ធ Digital ផងដែរអញ្ចឹងយើងអាចផ្ទៀងផ្ទាត់នៅទីនោះទាំងនេះហើយគឺជាការរួមចំណែកចូលរួមកាត់បន្ថយបាទចំនួនព័ត៌មានខ្លាំងៗចេញពីលំហព័ត៌មាននៃប្រទេសកម្ពុជារបស់យើងចេញពីសង្គមយើងធ្វើម៉េចឲ្យសង្គមយើងមានការទទួលព័ត៌មានប្រកបដោយគុណភាពនិងប្រកបដោយសុវត្ថិភាពខ្ពស់បាទបាទអញ្ចឹងអរគុណឯកឧត្តមអ្នកនាំពាក្យក្រសួងព័ត៌មានដែលបានអញ្ជើញចូលរួមជាថ្មីនៅក្នុងកម្មវិធីរបស់យើងនៅពេលនេះបាទ